រៀមចន្ទបរមីជួបទុកធំក្នុងថ្ងៃ8មីនាថ្ងៃ8មីនាថ្ងៃទេវីនៃសិទ្ធិនារីអន្តរជាតិនារីជាច្រើនបានទទួលនៅរឿងល្អល្អជាច្រើនមិនថាកាដូឬការជួបជុំការធ្វើដំណើរកំសាន្តផ្សេងៗលើកលែងតែនារីរូបនេះដែលជាតារាសម្ដែងតារាបង្ហាញម៉ូដនិងជាពិធីការនីផងនោះកញ្ញារៀមច័ន្ទបរមីបែរជាជួបទុកធំក្នុងថ្ងៃដ៏វិសេសសម្រាប់នារីទៅវិញគឺអមស្រីបង្កើតរបស់កញ្ញារៀមច័ន្ទបរមីបានទទួលមរណភាពកាលពីរាត្រីថ្ងៃទី7ខែមីនាឆ្នាំ2021ម្សិលមិញនេះដោយរោគគេពៀតក្នុងអាយុ77ឆ្នាំគួរបញ្ជាក់ផងដែរថាការបាត់បង់ដ៏ធំក្នុងជីវិតនាពេលនេះគឺវាពិបាកទទួលយកពេកហើយតែអ្វីដែលពិបាកទទួលយកលើសពីនេះទៅទៀតនោះគឺនាងមិនអាចទៅចូលរួមបន្សពរបស់អមស្រីនាងបានទេក្នុងពេលនេះដោយសារតែនៅខេត្តព្រះសីហនុគេមិនអនុញ្ញាតឲ្យមានការធ្វើដំណើរចេញឬចូលខេត្តមួយនេះទេដោយសារតែរោគ COVID-19 កំពុងតែរីកត្បាតយ៉ាងខ្លាំងដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ